dapat mong មួយពាន់ប្រាំបីរយសាយសិបប្រាំមួយមួយពាន់ប្រាំបីរយដប់ប្រាំបីកាប៉ាត់មកជាអ្នកកណិតសាស្ត្រជាបិតាបង្កើតចេញនៅមុខវិជ្ជារេខាគណិតពីពណ៌នីលោកជាកូនក្នុងត្រកូលអ្នកក្រដោយគ្មានមធ្យោបាយសម្រាប់ឪពុកបន្តការសិក្សានៅសាលាឲ្យបានខ្ពស់ខ្ពស់ថែមទៀតនោះឪពុករបស់លោកបានរិះរោបមធ្យោបាយផ្ញើកូនឲ្យរៀននៅវិទ្យាស្ថានបច្ចេកទេសយោធាដែលមានស្នាដៃល្អក្នុងពេលសិក្សា ពេលប្រឡងចេញពីសាលាលោកត្រូវបានវិជាស្ថានខាត់ទុកឲ្យលោកធ្វើជាសាស្ត្រាចារ្យបង្រៀនលើវិជាស្ថាននោះបណ្ដាវណ្ណកម្មរបស់លោកដែលត្រូវបានប្រកាសក្នុងចន្លោះឆ្នាំ1870មួយពាន់ប្រាំបីរយចិតសិបបានបើកចេញនៅដំណាក់កាលថ្មីនៃការរីកចម្រើនរបស់រេខាគណិតពីពណ៌នីនិងរេខាគណិតវិភាគលោកជាអ្នកបានបណ្ដុះបណ្ដាលនៅអ្នកបច្ចេកទេសដ៏ល្បីល្បាញជាច្រើនរូបក្នុងចំណោមនោះ មានសាឌីកាណូម៉ាស៊ីនបំពេញពន្លត់អគ្គិភ័យកាលអាយុ 14 ឆ្នាំកាប៉ាត់ម៉ងបានបង្ហាញឲ្យឃើញនៅទេពកោសលរបស់អ្នកគីមីសាស្ត្រនាពេលនោះហើយបង្កនៅប្រតិកម្មយ៉ាងខ្លាំងតែសិទ្ធិចំពោះផលតាមជាក់ស្ដែងអ្នកទាំងអស់នោះត្រូវតែទទួលស្គាល់ទ្រឹស្ដីបទថ្មីនេះក្នុងការជួបជុំគ្នាមួយឡាវ៉ាស៊ីយេបានសម្ដែងរឿងល្ខោនមួយមានចំណងជើងថាភ្លើងឆេះ អង្គធាតុដុតដែលភរិយារបស់លោកបានដើរតួឯងឆាក់លខោបានធ្វើការទីទៀនយ៉ាងទន់ភ្លន់ចំពោះបណ្ដាជនអភិរក្សនិយមក្នុងវិជាសាស្ត្រពីព្រោះអ្នកទាំងនោះប្រៀបបាននឹងជនឆ្លក់វង្វេងក្នុងវិមានអាទិទេពអ៊ីតាលីដែលបានដុតសម្លាប់រុយណូដោយប្រឹងជជែករឿងរុះបិទបាំងការពិតជាក់ស្ដែងតម្លៃរបស់ក្បាលមួយឆ្នាំ 1794 ក្នុងទិដ្ឋភាពដ៏ស្មុគស្មាញនៃមហាចលនាបដិវត្តន៍មូលធនបារាំង ឡាវ៉ាស៊ីយេ ត្រូវពួកប្រតិកិរិយាមូលបង្កាច់ថាមានជាប់តាក់ទិនក្នុងសំណុំថាវិការសមូហភាពមិត្តភ័ក្តិបានរំលឹកលោកឲ្យរត់គេចខ្លួនតែលោកបានបដិសេធពួកភេរវៈជនក្នុងរដ្ឋអំណាចថ្មីដែលគ្មានការគិតពិចារណាវែងឆ្ងាយបានចេញបញ្ជាឲ្យកាត់ទោសប្រហារជីវិតលោកបានលើកដំណឹងលោកភ្លាមបណ្ដាអ្នកប្រាជ្ញបារាំងដឹកនាំដោយលោកប្រាកងបានធ្វើលិខិតមួយច្បាប់សំណូមពរ សូមឲ្យពិនិត្យឡើងវិញនៅបទកាត់ទោសនេះក្នុងលិខិតមានខ្លឹមសារថាកាលមួយដោយក្បាលរបស់ឡាវ៉ាស៊ីយេត្រូវធ្លាក់ចុះគឺរស់រយឆ្នាំទៀតមិនទាន់ជឿជាក់ថានឹងដោះឡើងវិញនៅក្បាលមួយទៀតដូចនេះបានឡើយក៏ប៉ុន្តែពួកភេរវៈជននេះនៅតែធ្វើប្រងើយចំពោះពាក្យទទូចសុំដោះស្មាក់ស្មោះនោះក្នុងវិន័យបទត្រូវបានអនុវត្តពីឆ្នាំក្រោយមកទើបបានដឹងច្បាស់ថា អ្នកប្រាជ្ញឡាវ៉ាស៊ីយេគឺជាមនុស្សម្នាក់ល្អស្អាតបរិសុទ្ធបំផុតពិសេសខាងបច្ចេកទេសកុមាររូបនេះបានធ្វើដោយខ្លួនឯងនៅម៉ាស៊ីនបូមទឹកមួយសម្រាប់ពន្លត់អគ្គិភ័យដែលអាចបាញ់ទឹកឡើងដល់កម្ពស់ 10 ម៉ែត្រថ្ងៃមួយម៉ងរួមនឹងមិត្តភក្តិមួយចំនួនកំពុងប្រឡែងលេងជាមួយម៉ាស៊ីនបូមទឹកគាត់ជួនពេលនោះមានវិស្វករម្នាក់ដើរកាត់មកគាត់ក៏មានការងឿងឆ្ងល់យ៉ាងខ្លាំងនឹងរចនាសម្ព័ន្ធដ៏ល្អរបស់ម៉ាស៊ីនបូមទឹកនេះ ហើយគាត់កាន់តែស្រឡាំងកាន់ថែមទៀតពេលឃើញអ្នកឆ្នៃប្រឌិតវាគឺជាកុមារម្នាក់ប្អូនឯងរៀនមកពីណាគោលការណ៍របស់ម៉ាស៊ីនបូមទឹកនេះកុមារក៏អេះអន់អេះអន់រៀនមកពីណាឬទេខ្ញុំគ្រាន់តែពិចារណាដែលខ្លួនឯងខ្ញុំខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យវាក្រាន់តែងាយស្រួលហើយសមស្របបំផុតប៉ុណ្ណោះបន្ទាប់មកវិស្វករនេះក៏យល់ភ្លាមនៅទេពកោសលដ៏ប្រពៃនេះ គាត់ក៏ខំដើរទៅដល់ផ្ទះម៉ងដោយស្នើឲ្យឪពុកម្ដាយរបស់ម៉ងត្រូវតែបញ្ជូនកុមារបូមទឹកនេះឲ្យចូលរៀននៅវិទ្យាស្ថានបច្ចេកទេសបណ្ដាក៏លាយានមិត្តក្នុងឆ្នាំដែលនៅសិក្សានេះដែរការប៉ាត់ម៉ងបានគូផែនទីទីក្រុងយ៉ាងត្រឹមត្រូវឥតខ្ចោះសូម្បីតែអ្នកឯកទេសក៏ត្រូវតែកោតសរសើរពេលដែលបានមើលផ្ទាំងគំនូរផែនទីដ៏ស្មុគស្មាញនេះពូកែមែនតើតែមានអ្នកជួយឯង ទើបឯងធ្វើបាននឹងកិច្ចការដ៏ល្អិតល្អន់នេះមែនទេពួកម៉ាក៏ញញឹមបាទមែនហើយមានមិត្តពីរនាក់ទៀតដែលនៅតែចាំជួយខ្ញុំជាដរាបនោះគឺហាត់ថាទាំងគូនិងទឹកចិត្តអំណត់ព្យាយាមភាពល្អប្រណិតនៃការបង្កើតថ្មីមានម្ដងនោះពេលនៅរៀនក្នុងសាលាបច្ចេកទេសយោធាគេបានដាក់លំហាត់មួយយ៉ាងពិបាកឲ្យការប៉ាត់ម៉ង់ដោះស្រាយប៉ុន្តែជាការស្មានមិនដល់យុវសិស្សរូបនេះ
រកឃើញចម្លើយក្នុងរយៈពេលតែកន្លះម៉ោងប៉ុណ្ណោះបណ្ដាលោកគ្រូមិនពេញចិត្តនឹងលទ្ធផលនោះឡើយម៉ងបើសិនជាប្អូនចង់ឲ្យជំហានបោះទៅមុខកាន់តែរឹងមាំថែមទៀតអូនត្រូវតែហាត់ចិត្តអំណត់ធ្វើលំហាត់កុំប្រថុយប្រថានសងព្រេងសំណាងដូចនេះទៀតណាម៉ងក៏សម្ដែងការងឿងឆ្ងល់ជំរាបប្រសើរលោកគ្រូគឺប្អូនបានខិតខំធ្វើលំហាត់ដោយខ្លួនឯងប្អូនអត់មានផ្សងសំណាងអ្វីផងទេបាទ អូយើងខ្ញុំមិនអាចជឿថាអូនឯងធ្វើលំហាត់នេះបានរួចរាល់ក្នុងរយៈពេលតែកន្លះម៉ោងនេះទេព្រោះថាគ្រាន់តែរឿងរៀបឯកសាររឿងរៀបឯកតាលេខក៏ត្រូវចំណាយពេលយ៉ាងហោចណាស់ក៏ពីដងនៃរយៈកាលធ្វើនោះដែរហើយយុវសិស្សយើងបង្ខំចិត្តត្រូវតែធ្វើការអត្ថាធិប្បាយឡើងវិញនៅរបៀបធ្វើរបស់ខ្លួនការពិតនេះជាវិធីធ្វើថ្មីតែម្ដង វិធីរេខាគណិតពិពណ៌នាសម្រាប់ស្រាវជ្រាវបំភ្លឺបណ្ដាវិធីលំដាប់គណិតដ៏ស្មុគស្មាញបណ្ដាគ្រូបង្រៀនត្រូវជជែកដេញដោលគ្នាយ៉ាងយូរពីវិធីថ្មីដែលមកទៅនឹងនឹកចេញហើយនាទីបំផុតត្រូវទទួលស្គាល់ថាវិធីថ្មីនោះពិតជាត្រឹមត្រូវនោះជាមូលដ្ឋានដំបូងបង្អស់នៃមុខវិជ្ជារេខាគណិតពិពណ៌នាការសម្ងាត់របស់ប្រទេសជាតិនៅពេលដែលមុខវិជ្ជារេខាគណិតសាស្ត្រពិពណ៌នាដែលកាបាត់មកបានបង្កើតឡើងទៅនឹងបានទទួលស្គាល់រដ្ឋាភិបាលបារាំងក៏បានចាត់ទុកនោះថាការសម្ងាត់មួយរបស់ប្រទេសជាតិពីព្រោះថាផ្អែកតាមរេខាគណិតពិពណ៌នាគេអាចគិតគូររកឃើញនៅបន្ទាត់បាញ់បានយ៉ាងចំគោលដៅជាការពិតប្រការនោះផ្ទុយពីគោលបំណងរបស់អ្នកប្រាជ្ញក្នុងរយៈពេលរាប់សិបឆ្នាំតាំងពីពេលបានក្លាយជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យមក មកតែងតែតស៊ូជានិច្ចចំពោះការផ្សព្វផ្សាយនៅវិទ្យាសាស្ត្រថ្មីនេះពីព្រោះថារេខាគណិតពិពណ៌នាពុំត្រឹមតែមានផលប្រយោជន៍ចំពោះយោធាប៉ុណ្ណោះទេគឺនៅថែមទាំងមានឥទ្ធិពលយ៉ាងធំធេងក្នុងវិស័យវិទ្យាសាស្ត្រដទៃទៀតនៅទីបំផុតរដ្ឋាភិបាលបារាំងត្រូវយល់ស្របតាមហើយ 30 ឆ្នាំក្រោយមកវណ្ណកម្មដំបូងបង្អស់ស្ដីពីរេខាគណិតពិពណ៌នាថ្មីក៏ត្រូវបានបោះពុម្ពផ្សាយចេញតែម្ដង